ឥឡូវរដូវផ្កាដែលចូលមកដល់ហើយតែអត់ទៅនឹងការធ្វើ event ឬមួយក៏ការរៀបចំពិធីបុណ្យវប្បធម៌អីក៏សម្បូរដែរឥឡូវអញ្ចឹងថ្ងៃនេះនៅខាង county ដែលខ្ញុំរស់នៅឬមួយក៏អាចនិយាយថាស្រុកដែលខ្ញុំរស់នៅគេបានរៀបចំកម្មវិធីមួយដែលគេហៅថា Asian Festival ឬមួយក៏យើងអាចហៅជាភាសាខ្មែរបានថាពិធីបុណ្យអាស៊ីអញ្ចឹងនៅក្នុងពិធីបុណ្យនឹងដូចគ្នាក៏គេមានរៀបចំជាស្តង់អាហារនិងការលក់អីវ៉ាន់តិចតួចនឹងដែរនិយាយទៅវាអត់សូវធំណាស់ណាទេហើយមើលទៅដូចជាអត់មានសូវសម្បូរបែបដែលយើងមានជំរើសច្រើននៅក្នុងការជ្រើសរើសទេនិយាយទៅគឺវាអត់ដូចខាង South Philly ទេដែលនៅខាង Philadelphia នៅខាងរដ្ឋ Pennsylvania ទេអាចនិយាយថាដោយសារប្រជាជនអាស៊ីនៅក្នុងរដ្ឋ Maryland នេះអត់សូវមានច្រើនទេជាពិសេសគឺ county ដែលខ្ញុំរស់នៅឬមួយក៏ស្រុកដែលខ្ញុំរស់នៅហ្នឹងហ្មងជនអាស៊ីគឺតិចខ្លាំងមែនតើហើយនៅក្នុងហ្នឹងគឺគេមានម្ហូបថៃគឺគេមានម្ហូបហ្វីលីពីនគេមានកូរ៉េមានអីនិយាយទៅអាចថាវាសម្បូរដែរប៉ុន្តែគាត់ថាវាមិនមែនជាជំរើសច្រើនឲ្យយើងជ្រើសរើសហើយថ្ងៃហ្នឹងដើរឃើញគេលក់ការ៉េមតំណងពេកក៏អាចថាទិញការ៉េមមួយយកមកញ៉ាំដែរនិយាយទៅការ៉េមគេហ្នឹងតម្លៃវា$7មួយកែវនឹងឯងចំពោះរសជាតិគឺអាចទទួលយកបានហើយនៅក្នុងហ្នឹងក៏គេមានការរួមសម្ដែងដូចគ្នាដែរនៅក្នុងហ្នឹងគឺគេមានសម្ដែងវប្បធម៌ហើយនេះគឺដូចជាការលោតបងសាយហើយគេបង្ហាញពីក្បាច់ថៃជីរបស់ចិនអីអញ្ចឹងណានិយាយទៅអាចថាវាគួរឲ្យចាប់អារម្មណ៍យ៉ាងដែរតែគួរឲ្យសោកស្ដាយគឺអាកាសធាតុអត់ល្អសោះនិយាយទៅគឺគ្រាន់តែទៅដល់ភ្លាមគឺចាប់ផ្ដើមភ្លៀងហើយថ្ងៃនេះក៏គេឲ្យអំបិលកងដែរអាហ្នឹងគឺអំបិល free ការអំបិលហ្នឹងគឺគ្រប់គ្នាគឺត្រូវបានរង្វាន់ទាំងអស់ហើយខ្ញុំមកក៏រង្វាន់ហើយហ្នឹងក៏បានរង្វាន់ដូចគ្នាដែរអាហ្នឹងគឺយើងដាក់សម្រាប់ដាក់ដបទឹកឬមួយក៏យើងដាក់ភេសជ្ជៈអីនៅពីខាងក្រៅហ្នឹងដើម្បីឲ្យវាត្រជាក់បានយូរហើយផ្លេចប្រាប់ការចូលរួមកម្មវិធីហ្នឹងក៏យើងត្រូវទិញសំបុត្រដែរវាដូចជាថ្លៃ$15សប្បាយមួយយ៉ាង